សេវាកម្មមិនមែនជាការបំរើទ្រអតិថិជនគ្រប់យ៉ាងដើម្បីធ្វើឲ្យពួកគាត់សប្បាយចិត្តនោះទេសេវាកម្មមានន័យថាគឺជាភាពរួសរាយរាក់ទាក់មានទំនាក់ទំនងល្អមានសេចក្តីថ្លៃថ្នូរក្នុងការផ្លាស់ប្ដូររវាងភាគីម្ខាងនិងភាគីម្ខាងទៀតស្របតាមបទដ្ឋានឬស្តង់ដារមួយពិតប្រាកដពូលគឺយើងមិនមែនជាខ្ញុំបំរើអតិថិជនឡើយជាការសង្កេតរបស់ខ្ញុំនៅបណ្ដាភោជនីយដ្ឋានមួយចំនួនភាគច្រើនតើការតម្រូវឲ្យបុគ្គលិកបំរើសេវាកម្មធ្វើខ្លួនដូចជាកញ្ចះគេអញ្ចឹងឧទាហរណ៍កន្លែងខ្លះបុគ្គលិកត្រូវគេតម្រូវឲ្យដើរស្ទើរលុតជង្គង់ឬឱនស្ទើរដល់ដីជាដើមតម្រូវការឲ្យបុគ្គលិកធ្វើបែបនេះពុំមែនជាសេវាកម្មទេផ្ទុយទៅវិញយើងគ្រាន់តែឲ្យបុគ្គលិករួសរាយរាក់ទាក់ក្នុងលក្ខណៈមួយថ្លៃថ្នូរប្រសើរណាស់មិនមែនឲ្យបុគ្គលិកដើរស្ទើររៀបជង្គង់ដល់ដីដើរស្ទើរផ្កាប់មុខនោះទេសូមយើងគិតថាបុគ្គលិកទាំងអស់មិនមែនមកសុំទានយើងទេទុយទៅវិញគឺយើងទេដែលទៅទិញសេវាកម្មពីបុគ្គលិកដើម្បីមកធ្វើការឲ្យយើងឯបុគ្គលិកគាត់តែជាអ្នកលក់សេវាកម្មការងារមកឲ្យយើងតែប៉ុណ្ណោះដូច្នេះគេពុំមែនជាខ្ញុំគេចេះយើងនោះទេហើយក៏ពុំមែនជាខ្ញុំគេចេះរបស់អតិថិជនយើងដែរដូច្នេះសូម្បីយើងជាម្ចាស់ក្រុមហ៊ុនក៏យើងត្រូវបម្រើសេវាកម្មចំពោះបុគ្គលិកយើងដែរគឺយើងមិនត្រូវបម្រើសេវាកម្មចំពោះតែអតិថិជនខ្លួនតែប៉ុណ្ណោះនោះទេនេះជាវិធីសាស្ត្រដែលនាំឲ្យយើងមានឱកាសរីកចម្រើនឧទាហរណ៍ជាក់ស្ដែងនៅក្នុងស្ថាប័នរបស់ខ្ញុំសូម្បីតែអ្នកអនាម័យក៏យើងហៅថាលោកគ្រូអ្នកគ្រូដែរមានន័យថាគ្រប់បុគ្គលិកទាំងអស់គឺយើងហៅគ្នាបែបនេះមិនថាគាត់ធ្វើផ្នែកអ្វីក៏ដោយគឺយើងរក្សាភាពថ្លៃថ្នូរជូនបុគ្គលិកយើងនេះគឺជាសេវាកម្មថ្លៃថ្នូរដែលស្ថាប័នខ្ញុំផ្ដល់ជូនបុគ្គលិកសូមចាំថាដើម្បីជំរុញអាជីវកម្មរបស់យើងរីកចម្រើនទាំងអ្នកដឹកនាំក្តីនិងបុគ្គលិកក្តីគ្រប់គ្នាត្រូវតែក្លាហានស្គាល់និងយល់ដឹងពីគោលដៅរបស់ខ្លួនដឹងច្បាស់ពីទម្លាប់របស់ខ្លួនចេះស្រឡាញ់ខ្លួនឯងហើយគុំលក់តម្លៃខ្លួនជាដើមពិសេសត្រូវយល់ឲ្យច្បាស់រវាងពាក្យថាសេវាកម្ម
និងសុជីវធម៌សេវាកម្មសូមចាំជានិច្ចថាយើងលក់សេវាកម្មមិនមែនលក់តម្លៃខ្លួននោះទេហើយសេវាកម្មរបស់យើងគឺជាសេវាកម្មថ្លៃថ្នូរមិនមែនជាសេវាកម្មបែបខ្ញុំគញ្ជះគេនោះដែរបើយើងបានយល់ដឹងពីគោលការណ៍ទាំងនេះច្បាស់នោះទាំងខ្លួនយើងទាំងស្ថាប័នរបស់យើងច្បាស់ជាទទួលបានជោគជ័យនិងភាពថ្លៃថ្នូរជាក់ជាមិនខាន។